ឱកាសក្លាយជាមេបណ្ដាញជំរាបសួរខ្ញុំបាទលៀនចានីជាម្ចាស់ website mlmskill.com ជា website ចែករំលែកចំណេះដឹងក្នុងការធ្វើជំនួញទីផ្សារបណ្ដាញនិងការធ្វើទីផ្សារហើយខ្ញុំក៏ជា coach ជាគ្រូនិងជាអ្នកជំនួញទីផ្សារបណ្ដាញធ្វើតាមរយៈ offline និង online ហើយនឹងអង្គុយធ្វើជំនួញនៅផ្ទះដោយមានប្រព័ន្ធជួយការងារធ្វើជំនួសកម្លាំងរបស់យើងជាង 80% ពេលនេះខ្ញុំកំពុងចាប់ផ្ដើមធ្វើគម្រោងមួយដ៏ធំក្នុងជីវិតរបស់ខ្ញុំខ្ញុំប្តេជ្ញាថាធ្វើគម្រោងមួយនេះឲ្យទទួលបានភាពជោគជ័យត្រឹមរយៈពេល1ទៅ3ឆ្នាំប៉ុណ្ណោះពេលនេះដែរខ្ញុំកំពុងជ្រើសរើសមេបណ្ដាញចំនួនទី1ចំនួន8នាក់ប៉ុណ្ណោះដើម្បីមកពង្រីកចំនួនរួមគ្នាហើយអត្ថប្រយោជន៍ដែលទទួលបានមាន1អាចមានចំណូលខ្ទង់100ដល់ខ្ទង់1000ដុល្លារប្រើរយៈពេលត្រឹមតែ1ទៅ6ខែប៉ុណ្ណោះ2អាចមានសេរីភាពផ្នែកហិរញ្ញវត្ថុនិងពេលវេលាប្រើរយៈពេលត្រឹម1ទៅ3ឆ្នាំប៉ុណ្ណោះ3មានការបណ្ដុះបណ្ដាលពីខ្ញុំផ្ទាល់ទាល់តែអាចធ្វើការងារបានក្នុងរយៈពេលដ៏ខ្លី4មានដំណើរកម្សាន្តជុំវិញពិភពលោក free 5អាចផ្ទេរការងារឬផ្ទេរមរតកជូនដល់កូនចៅជំនាន់ក្រោយបានជាពិសេសនោះជំនួញនេះអាចធ្វើបានគ្រប់ទីកន្លែងមិនថានៅខេត្តណាឬក៏ប្រទេសណាក៏ដោយធ្វើតាមរយៈការជួបផ្ទាល់អនឡាញឬធ្វើនៅផ្ទះរបស់ខ្លួនឯងផ្ទាល់ក៏បានដោយយើងមានប្រព័ន្ធជួយធ្វើការជំនួសកម្លាំងរបស់យើងជាង 80% ហើយលក្ខខណ្ឌក្នុងការក្លាយជាមេបណ្ដាញ1ត្រូវមានអាយុចាប់ពី18ឆ្នាំឡើងទៅមិនកំណត់ចំណេះដឹងបទពិសោធន៍មានអាជីពឬគ្មានអាជីពក៏អាចចូលរួមបានលើកលែងតែការងារខុសច្បាប់ប៉ុណ្ណោះ2ត្រូវមានផ្នត់គំនិតនិងគោលដៅចង់ក្លាយជាម្ចាស់ជីវិតរបស់ខ្លួនឯង3ឧស្សាហ៍ព្យាយាមរួសរាយរាក់ទាក់អត់ធ្មត់ចេះអធ្យាស្រ័យគ្នាធ្វើការជាក្រុមបាននិងមិនព្រមចុះចាញ់អ្វីងាយងាយឡើយ4ត្រូវមានដើមទុនតែសម្រាប់ដើមទុនគឺតិចតួចហើយឱកាសក្លាយជាមេបណ្ដាញនេះផ្ដល់អត្ថិភាពជូនទៅដល់អ្នកធ្លាប់ធ្វើឬធ្លាប់បរាជ័យនៅក្នុងចំនួនទីផ្សារបណ្ដាញនិងអ្នកកំពុងធ្វើចំនួនទីផ្សារបណ្ដាញតែមិនទទួលបានភាពជោគជ័យហើយចង់មានវិធីសាស្ត្រងាយស្រួលនិងជោគជ័យកាន់តែខ្លាំងជាងមុនបញ្ជាក់ជ្រើសរើសមេបណ្ដាញចំនួនទី1ត្រឹមតែ8នាក់ប៉ុណ្ណោះអ្នកមកមុនបានមុនអ្នកមកក្រោយទាំងអ្នក8នាក់នោះនឹងត្រូវតពីមេបណ្ដាញទាំង8នាក់នោះសូមកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅឲ្យសោះបើសិនជាលោកស្រីចង់ដឹងព័ត៌មានលម្អិតថាជាក្រុមហ៊ុនអ្វីគម្រោងផ្ដល់ប្រាក់ចំណេញអស្ចារ្យប៉ុណ្ណាផលិតផលមានគុណភាពប៉ុណ្ណាចំណាយដើមទុនប៉ុណ្ណាហើយថាតើខ្ញុំបាទលៀនចានីមានវិធីសាស្ត្រនិងប្រព័ន្ធបែបណាដើម្បីជួយឲ្យអ្នកទទួលបានភាពជោគជ័យនោះសូមលោកស្រីចុចតំណឬ link ខាងលើវីដេអូឬខាងក្រោមវីដេអូដើម្បីទស្សនាព័ត៌មានលម្អិតឬលោកស្រី comment ពាក្យថាចង់ក្លាយជាមេបណ្ដាញចំនួនទី1ឬទម្លាក់លេខមួយខ្សែឬទំនាក់ទំនងមកកាន់យើងខ្ញុំតាមរយៈលេខទូរស័ព្ទ Telegram Chat ឬអ៊ីមែលនៅខាងក្រោមវីដេអូឬខាងលើវីដេអូនេះបើសិនជាលោកស្រីយល់ថាវីដេអូនេះមានគុណតម្លៃសូមជួយ share វីដេអូនេះចែករំលែកដល់អ្នកដែលចង់ទទួលបានឱកាសដ៏កម្រនេះផងលោកស្រីនឹងទទួលបានបុណ្យកុសលពីការ share ចែករំលែកវីដេអូនេះផងដែរសូមអរគុណសូមជម្រាបលា